មកដល់ហើយមកដល់ហើយពេញហួតបឹងស្នោអើយមកដល់នឹងគេហើយតំឆ្លៀតបានមកដល់ចំថ្ងៃដាច់ឆ្នាំហ្មងអើយឡានឡើងច្រើនថ្ងៃហ្នឹងមកដល់ល្ងាចដែរហ្នឹងណាមើលមេឃស្អាតដែរហើយមនុស្សក៏ច្រើនចាំមើលនៅក្នុងហ្នឹងគេមានអីខ្លះឃើញមានស្តង់ច្រើនមែនតើហើយឥឡូវហ្នឹងគឺយើងកំពុងតដើរចូលទៅណាចឹងសំបីតនៅតាមស្ពាននៅតាមគ្រប់ទីកន្លែងទាំងអស់គឺគេមានដេកអាប្លែកហើយនឹងគេមានបើកជាចម្រៀងគ្រីស្មាស់អីចឹងណាតែខ្ញុំបិទសលេងឲ្យដោយសារខ្លាចជាប់ copyright អានេះនៅតាមជុំវិញកន្លែងដែលយើងដើរទៅហ្នឹងគឺគេមានដេកគ្រប់កន្លែងទាំងអស់ហើយឥឡូវយើងឆ្លៀតមកឲ្យចំណៃថៃតិចសិនឃើញថៃច្រើននោះនិយាយតែដែររំលងឲ្យតែមកនឹងតែឲ្យចំណៃថៃអីថ្ងៃនេះមកយើងល្ងាចដែរចឹងតែដូចជាអត់ទាន់សូវមានមនុស្សទេបន្តែចាំមើលយប់បន្តិចបើហាក់ជាមនុស្សច្រើនហើយហើយបងប្អូនកុំភ្លេចណាណែដែលឃើញវីដេអូហ្នឹងអាចមកពេលយប់បានព្រោះនៅនឹងគេមានរៀបជា countdown អីអញ្ចឹងណាគេមានរៀបឆាករៀបអីហើយគេមានលក់អីឲ្យយើងញ៉ាំអីអញ្ចឹងណានេះគេមានលក់នំខ្មែរហើយសម្រាប់កូនខ្ញុំវិញឲ្យតែឃើញនំអញ្ចឹងអញ្ចឹងគាត់មិនសូវចុះចិត្តទេសបិទឈ្មោះបាត់អីណានេះហ្នឹងហើយបងប្អូននេះមានគេលក់អីច្រើនអញ្ចឹងណាណាហើយឥឡូវហ្នឹងកំពុងអវល់នៅក្នុងហាងកាហ្វេគេមិនតិចសិនដោយសារឃ្លានមកដល់ល្ងាចយើងទៅឃ្លានណោះហើយនេះកន្លែងដែលគេឆាកគេធ្វើពិធី countdown យប់ហ្នឹងណាបងអូនអញ្ចឹងយើងឈិតថតតិចហើយមិនយើងណាបន្តទៅមុខទៀតហើយមានគេជីទុកជីអីអញ្ចឹងណាសម្រាប់ការជីទុកនោះជាជីម្ដង5ដុល្លារជីទៅជីមកអញ្ចឹងណាយូរទៅគេតបតែងស្អាតស្អាតណាបងប្អូនយើងអាចថនរូបថតអីលេងបានអញ្ចឹងណាហើយក៏មានគេលក់អីញ៉ាំអញ្ចឹងយើងអាចដើរញ៉ាំអីហ្នឹងទៅនេះបានក្រែមគេពីដើមដែរនិយាយទៅនៅនឹងក៏បើសិនជាអ្នកដែលគាត់ចូលចិត្តញ៉ាំអីគឺថាត្រូវហ្មងណាដើរមានរបស់ញ៉ាំច្រើនមែនតើមកឥឡូវយើងដើរមើលមើលមានគេលក់អីខ្លះអានេះមិញគេលក់មឹកមឹកតែងម៉ូគេហ្នឹងណាហើយគេមានលក់បងមាន់អាំងមានសាច់ខ្វក់មានអីដែលតាបងប្អូនហើយគេមានលក់ជាលេងលេងហ្គេមលេងអីនៅហ្នឹងដែលតាហើយនេះគេលេងលេងបាញ់ធ្នូហ្នឹងហើយហើយមិនតាន់អស់ទេបងប្អូនចឹងយើងដើរមកខាងមុខនេះមានស្តង់លក់ទៀតហើយយូរមកទៅគឺស្តង់គ្រប់កន្លែងបងបងប្អូនស្តង់គេមានដាក់តាំងពិព័រណ៍លក់ឲ្យវាយអវ៉ាន់អីចឹងណានិយាយទៅបើសិនជាបងប្អូនណាឆ្លងឆ្នាំមកដឹងតាណាអត់មានកន្លែងទៅអីអាចមកឆ្លងឆ្នាំនៅនឹងបានណាបងប្អូនពួកពេលយប់គឺហត់តែស្អាតជាងនឹងទីអញ្ចឹងវីដេអូនេះផុសរៀងយប់តិចហើយបងប្អូនមិនតែអាចនៅមកតាន់ណាចាអរគុណឆ្នាំបងប្អូនទាំងអស់គ្នាដែលបានទស្សនារីករាយឆ្នាំថ្មីទាំងអស់គ្នាបាយបាយ